លោកប៉ាងទៀងឥឡូវនេះយើងដោយសារម៉ោងយើងកាន់តែគៀកទៅហើយយើងចូលទៅដល់ប្រធានបទទី2ពាក់ព័ន្ធទៅនឹងព័ត៌មានដែលភារកិច្ចរបស់លោកកឹមសុខាជួបជាមួយនឹងមន្ត្រីរបស់សហរដ្ឋអាមេរិកនិងរបាយការណ៍របស់អ្នកស្រីរ៉ូណាស្មីតបាទសូមជួយបាទលោកសាណាខ្ញុំមានការចាប់អារម្មណ៍ខ្លីទេរឿងហ្នឹងគឺពួកវាព័ត៌មានហ្នឹងវាច្រើនហើយហើយខ្ញុំគាត់ចេះតែការដែលមន្ត្រីចាស់ខ្ពស់របស់អាមេរិកទៅពីក្រសួងការបរទេសអាមេរិកហើយជួបមួយមន្ត្រីទូតទៅជួបលោកកឹមសុខាហ្នឹងសារវាមាន2សារទី1ហ្នឹងមានន័យថាម៉េចមានន័យថាប្រទេសមហាអំណាចមួយហ្នឹងគឺអត់ដកដៃទេនៅរឿងការឃុំខ្លួនលោកកឹមសុខាហ្នឹងហើយគេនៅតែយករឿងហ្នឹងជាចំណុចក្តៅហើយសម្រាប់នយោបាយការបរទេសរបស់គេហើយជាមួយនឹងសព្វមិត្តរបស់គេហើយខ្ញុំក៏ចង់រំលឹករដ្ឋាភិបាលខ្មែរចំណុចហ្នឹងដែរគឺយើងជួនកាលយើងមើលងាយអាមេរិកថាអាមេរិកធ្វើអីបង្កើតអីឡើងឡើងប៉ុន្តែយើងឃើញសម្បីតែសង្គ្រាមពាណិជ្ជកម្មជាមួយចិនមកប្រៅនេះក៏ចិនមានការប៉ះពាល់ខ្លាំងហើយរហូតដល់ប្រធានរដ្ឋចិនហ្នឹងគឺមានការទូរស័ព្ទជួបគ្នាជាមួយនឹងប្រធានរដ្ឋអាមេរិកក្នុងការចរចាជាបន្តបន្ទាប់ហើយក្រៅពីហ្នឹងខ្ញុំលើកឧទាហរណ៍មួយគឺតាមរយៈសង្គ្រាមពាណិជ្ជកម្មហើយតាមរយៈការដាក់គំនាបអាមេរិកទៅលើក្រុមហ៊ុនចិននេះគឺក្រុមហ៊ុនចិនច្រើនណាស់មានការប៉ះពាល់រួមនឹងក្រុមហ៊ុនចិនដែលនាំតំណែងពីប្រទេសកម្ពុជាមកអាមេរិកផងប៉ុន្តែក្រុមហ៊ុនមួយដែលប៉ះពាល់ធំជាងគេគឺក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិនឈ្មោះ Huawei បាទក្រុមហ៊ុន Huawei ហ្នឹងឥឡូវនេះតាមរយៈគំនាបរបស់ចិនហ្នឹងអឺរបស់អាមេរិកហ្នឹងគឺសម្ព័ន្ធមិត្តអាមេរិកទាំងអស់តាំងនៅអាស៊ីដូចប្រទេសហ្វីលីពីនប្រទេសសិង្ហបុរីហើយនឹងនៅអឺរ៉ុបហ្នឹងគឺសហការនេះអត់នាំអត់នាំផលិតផលរបស់ក្រុមហ៊ុន Huawei ចូលហើយទី1ទី2ក្រុមហ៊ុនអាមេរិកធំៗដូចក្រុមហ៊ុន Google YouTube អីចឹងគេនឹងបាត់ដែរហើយដូចជាក្រុមហ៊ុន Huawei ហ្នឹងទៅអនាគតទូរស័ព្ទដែលផលិតដោយក្រុមហ៊ុន Huawei របស់ចិនហ្នឹងអត់អាចប្រើ Facebook អត់អាចប្រើ YouTube របស់អាមេរិកចឹងបានទេដូចជាបាទមានការខាត់បងច្រើនហើយខ្ញុំឃើញលបាយការណ៍ព័ត៌មានធំៗចិនចាំបាច់ប្រើ Facebook អីនៅស្រុកចិនគឺគេអត់ប្រើ Facebook តែម្ដងនឹងលោកប៉ាងទីបាទរដ្ឋាភិបាលចិនចង់បានអញ្ចឹងហើយរដ្ឋាភិបាលប្រជាការផ្សេងៗខ្ញុំថាគេចង់បានអញ្ចឹងដើម្បីគេបិទសេរីភាពរបស់ប្រជាពលរដ្ឋគេណាបាទហើយឃើញខ្ញុំឃើញរបាយការណ៍តាមរយៈប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិធំៗនឹងក្រុមហ៊ុន Huawei ហ្នឹងបានចេញផ្សាយថាខ្លួនធ្វើការប៉ាន់ប្រមាណក្នុងរយៈពេល3ឆ្នាំទៅមុខទៀតហ្នឹងគឺមានការខាត់បងថវិកាប្រមាណជា33,000,000 ដុល្លារ33,000,000មិនតិចលុយ33,000,000បាទ33,000,000ហើយថវិកាជាតិរបស់យើងគឺចំណាយមួយឆ្នាំជិត7,000,000ដុល្លារក្នុងមួយឆ្នាំណាអញ្ចឹងវាច្រើនទំហំនោះធំធេងក្រៅពីសារទី1ដែលថាអាមេរិកនៅយកចិត្តទុកដាក់ការគ្រប់គ្រងលោកកឹមសុខាហ្នឹងហើយអាចមានសញ្ញាណាមួយដែរទេដែលចំពោះវត្តមានរបស់មន្ត្រីសហរដ្ឋអាមេរិកទៅកាន់ប្រទេសកម្ពុជាហើយបានជួបជាមួយភារកិច្ចលោកកឹមសុខាតើអាចមានសញ្ញាណាមួយក្នុងការដោះលែងលោកកឹមសុខាក្នុងពេលឆាប់ឆាប់នឹងដែរទេឬក៏យ៉ាងម៉េចដែរលោកប៉ាងអញ្ចឹងរហូតដល់ឥឡូវនេះវាអត់ទាន់មានសញ្ញាណាជាក់លាក់ទេប៉ុន្តែខ្ញុំឃើញថាជាសញ្ញាវិជ្ជមានសញ្ញាវិជ្ជមានត្រង់ថាក្រោយពីកំណើននៃការជំរុញពីសហរដ្ឋអាមេរិកនិងដៃគូមានដូចសហគមន៍អឺរ៉ុបហើយមានដូចជប៉ុនជាដើមវាឃើញទី1លោកយុវរដ្ឋត្រីហ៊ុនសែនហ្នឹងគាត់ប្រែប្រួលអត្តចរិតបន្តិចគឺការសម្ដែងទៅប្រទេសជប៉ុនក្នុងដំណើរទស្សនកិច្ចរបស់គាត់ណាគាត់ចង់ធ្វើជាមិត្តរបស់អាមេរិកដែរហើយទី2នៅពេលដែលមាននៅពេលជាមួយគ្នាពេលលោកហ៊ុនសែនថ្លែងបែបហ្នឹងគឺតឡាការនៅប្រទេសកម្ពុជាបានតម្លាក់ចោលការចាប់ប្រកាន់ទៅលើប្រធានសហជីពទាំងអស់ព្រោះប្រធានសហជីពកន្លងមកទាំងរួមទាំងលោករងឈុនហ្នឹងគឺជាប់នៅក្នុងតឡាការគណនីបាទហើយថ្ងៃនេះទៀតបាទថ្ងៃនេះទៀតគឺតឡាការតគូបានតម្លាក់ចោលការចាប់ប្រកាន់ទៅលើបុគ្គលិកអាស៊ីសេរីហើយក្រៅពីហ្នឹងក្រសួងព័ត៌មានក៏បានចេញលិខិតនឹងទទួលស្គាល់ជាផ្លូវការនៃការិយាល័យរបស់ VOA នៅក្នុងប្រទេសកម្ពុជាប៉ុន្តែរឿងនេះខ្ញុំចង់សួរព្រោះអញ្ចឹងអាការមុនក្រសួងព័ត៌មានចេញទទួលស្គាល់បាននៃការិយាល័យ VOA នៅភ្នំពេញហ្នឹងខុសច្បាប់អញ្ចឹងមានតែមានទោសហើយអញ្ចឹងថ្ងៃក្រោយរដ្ឋាភិបាលចង់ធ្វើក VOA ការិយាល័យ VOA នៅភ្នំពេញហ្នឹងយករឿងហ្នឹងមកធ្វើកដដែរហ្នឹងព្រោះរដ្ឋាភិបាលខ្វែធ្វើអីស្រីចិត្តហ្នឹងបាទហើយក្រៅពីហ្នឹងគឺនៅពេលដែលជំនួបជាមួយសហគមន៍អឺរ៉ុបគឺរដ្ឋមន្ត្រីក្រសួងការបរទេសខ្មែរបានបញ្ជាក់ចំហថាខ្លួននឹងខំធ្វើអ្វីៗគ្រប់យ៉ាងដើម្បីរក្សា EBA សម្រាប់ប្រទេសកម្ពុជាហើយយើឃើញចំណុចនេះខ្ញុំថាជាចំណុចវិជ្ជមានហើយចំហអឺរ៉ុបគេប្រកាសហើយប្រកាសទៀតគេរក្សាដដែល
ហើយលក្ខខណ្ឌទី1គឺការដោះលែងក្រុមសខាហើយក្រោយពីជួបចប់បេសកកម្មគេក្នុងប្រទេសកម្ពុជាគេបានចេញសេចក្តីថ្លែងការណ៍មួយគេថាប្រទេសកម្ពុជាមានពេលរយៈពេល1ខែទៀតសម្រាប់ធ្វើការកែប្រែមានន័យថាដល់ថ្ងៃ12ខែ8ហ្នឹងគឺជា deadline គឺជាការកំណត់ឲ្យគេឈប់ចរចាមួយរដ្ឋាភិបាលខ្មែរអញ្ចឹងយើងឃើញមានចំណុចវិជ្ជមានប៉ុណ្ណឹងដែលយើងសង្ឃឹមថាអាចមានការដោះលែងលោកកឹមសុខាប៉ុន្តែហេតុផលជាក់លាក់សញ្ញាជាក់លាក់យើងអត់ឃើញទេបាទបាទប៉ុន្តែលោកប៉ាងកន្ទៀងសុំសួរលោកមួយតើនេះវាអាចជាចំសេណារីយ៉ូដែលលោកសំរងស៊ីប្រកាសថានឹងធ្វើដំណើរទៅប្រទេសកម្ពុជាវិញក្នុងអំឡុងខែ9ប្រហែលខែខាងមុខនឹងទៀតដែរទេលោកប៉ាងកន្ទៀងបាទយើងឃើញលោកសំស៊ីប្រកាសតាំងពីឆ្នាំ2015មកហើយការប្រកាសរបស់គាត់ហ្នឹងវាតដែលហ្នឹងខ្ញុំថាគាត់ចាំមើលឱកាសអន្តរជាតិហ្នឹងគាត់ចាំមើលបើសិនជាអន្តរជាតិជួយទៅរដ្ឋាភិបាលខ្មែរមានការស្រាវជ្រាវគាត់នឹងទៅវាអត់ទេគាត់នៅវិជាវិជាអញ្ចឹងណានៅតាមការយល់ឃើញរបស់ខ្ញុំព្រោះការសន្និដ្ឋានរបស់ខ្ញុំខ្ញុំថាបើឲ្យគាត់ទៅប្រជុំគឺគាត់មិនទៅទេព្រោះគាត់លើកហេតុផល2គាត់ថាស្រាប់លើលោកកែមលីអត់ប្រយោជន៍ជាប់គុកលុយលើកឹមសុខាអត់ប្រយោជន៍ដូច្នេះមានន័យថាបើការប្រជុំបែបហ្នឹងគឺក៏អត់ធ្វើអានឹងការកាយយល់ឃើញរបស់ខ្ញុំបាទប៉ុន្តែលោកអ៊ូចន្ទរិទ្ធដែលជាលោកទៅតែត្រូវបានតែងតាំងជាអ្នកនាំពាក្យការពិភាក្សាថ្មីៗនេះនឹងគឺថាលោកបានប្រាប់ខ្ញុំនៅមុនការផ្សាយនេះបន្តិចថាក្រុមរបស់លោកនឹងបានកំណត់ពេលរួចហើយអំពីការវិលត្រឡប់របស់លោកសំរងស៊ីទៅកាន់ប្រទេសកម្ពុជាប៉ុន្តែក្រុមលោកនៅមិនទាន់ចេញផ្សាយជាសាធារណៈចំពោះពេលវេលាជាក់លាក់នឹងនៅឡើយទេហើយលោកបញ្ជាក់ថានេះគាត់បញ្ជាក់ថាការធ្វើដំណើរទៅកាន់ប្រទេសកម្ពុជារបស់លោកសំរងស៊ីនឹងធ្វើឡើងអំឡុងពេល2ខែខាងមុខទៀតហើយក៏នៅមិនទាន់អាចបញ្ជាក់ថាអ្នកណាឬក៏មន្ត្រីជាន់ខ្ពស់រូបណារបស់គណៈបក្សសង្គ្រោះជាតិស្ថិតនៅក្នុងកញ្ចប់នៃការវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញរបស់លោកសំរងស៊ីនោះដែរពាក់ព័ន្ធបញ្ហានេះតើលោកយល់យ៉ាងម៉េចដែរបាទតើវាអាចជាជាក់លាក់មួយដែរទេខ្ញុំរឿងការត្រឡប់ទៅវិញចំពោះខ្ញុំសាមខ្ញុំអត់ចង់និយាយច្រើនប៉ុន្តែដោយសារលោកសារ៉ាលើកឡើងខ្ញុំគ្រាន់តែថាការឆ្នាំ2015គោលគណៈកម្មការចិនត្រៃសម្រេចដែរប៉ុន្តែទីផាត់លោកសំស៊ីគាត់ពជារហូតដល់ថ្ងៃនេះតើគណៈចិនត្រៃជាអ្នកមានអត្តពលលើលោកសំស៊ីគឺលោកសំស៊ីមានអត្តពលលើគណៈចិនត្រៃហើយទី1ទី2បើគ្រាន់តែការទៅអីចឹងវាពាក់ព័ន្ធរឿងសន្តិសុខផ្ទាល់ខ្លួនរបស់លោកសំស៊ីតើវាមិនរឿងអចិន្ត្រៃយ៍វាលោកសំស៊ីសងលោកសំស៊ីក៏ហ៊ានបន្ថយអត់ទេហើយទី3គណៈអចិន្ត្រៃយ៍ចេះថាសម្រេចទៅសម្រេចចេះសម្រេចចុះហើយខ្ញុំឃើញលោកស្រីវូសហួរលោកអេឈៀងប្រកាសខែ8មួយថាខែ8មួយថាខែ9ប៉ុន្តែដល់ពេលលក្ខខណ្ឌលោកសំស៊ីក៏អ្នកដាក់អ្នកដូរហ្នឹងអចិន្ត្រៃយ៍ស្វែងទៅប៉ុន្តែលក្ខខណ្ឌមិនអចិន្ត្រៃយ៍អ្នកស្វែងទៅលោកសំស៊ីខ្លួនឯងតែស្វែងទៅលោកសំស៊ីត្បូងគាត់ថា2019ក្រោយមកគាត់ថាតតEU.EBA ពេលខ្លះហ្នឹងគាត់ថាតលកងតបគាត់ទៅវិជាប្រវត្តិបះបើឡើងដល់ព្រោះខ្ញុំមិនចង់និយាយច្រើនប៉ុន្តែគាត់ចង់និយាយថាខ្ញុំអត់យកចិត្តទុកដាក់រឿងហ្នឹងព្រោះបញ្ហាសំខាន់សប្តាហ៍ថ្ងៃនេះគឺខ្ញុំគោលដៅខ្ញុំចង់លើកអំពីបញ្ហាសង្គមអំពីនឹងការប៉ះពាល់ដល់ប្រជាពលរដ្ឋកងទ័ពហើយទាំងមន្ត្រីជការដើម្បីឲ្យប្រជាពលរដ្ឋមើលឃើញថារឿងហ្នឹងដែលយើងត្រូវការផ្លាស់ប្ដូរហើយខ្ញុំក៏ចង់ទាញការចាប់អារម្មណ៍ចេះខ្ញុំមិនមែនជាអ្នកគ្រប់គ្រងសង្គ្រោះជាតិប្រកបមុខហើយក៏មិនមែនជាមន្ត្រីរបស់សង្គ្រោះជាតិដែរប៉ុន្តែគាត់ថាបើប្រទេសមួយមានការប្រកួតប្រជែងគ្នាវាមានផលប្រយោជន៍ចំពោះកងទ័ពមានផលប្រយោជន៍ចំពោះមន្ត្រីជការនិងមានផលប្រយោជន៍ចំពោះប្រជាពលរដ្ឋខ្ញុំឧទាហរណ៍តែរឿងគោលយោបាយរបស់គណៈបក្សសង្គ្រោះជាតិដែលលើកឡើង2012-13រឿងប្រាក់ខែកងទ័ពប្រាក់ខែកម្មករអញ្ចឹងយើងឃើញពេលដែលលើកហ្នឹងគឺគណៈបក្សកម្មាជមានការចំអកលោកលើយដល់ពេលខ្លួនឯងធ្លាក់ឆ្នោតចាប់ប្រើមកនាំនេះចាប់ប្រើតឡើងប្រាក់ខែមន្ត្រីជការហើយថ្មីថ្មីនេះទៀតការបោះឆ្នោតឃុំឆ្នាំ2017គណៈបក្សសង្គ្រោះជាតិលោកកឹមសុខាហ្នឹងលោកកឹមសុខាដែលជាប្រធានគណៈបក្សពេលនោះក៏ប្រកាសបើគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោត2018នេះគាត់នឹងតឡើងថាវិការថ្នាក់ឃុំហ្នឹងគឺចំនួនកន្លះលានក្នុងមួយឆ្នាំដល់ពេលគណៈបក្សប្រជាជនអត់ដែររវល់ទេខ្លួនឯងដឹកនាំប្រមាណឆាអត់ដែររវល់ហើយខ្លួនឯងជាអ្នកគ្រប់គ្រងថាវិការទៀតដល់ពេលគណៈបក្សប្រជាជនលើកឡើងចុះគាត់ចំអកលក់លើឲ្យដល់ពេលឥឡូវនេះគាត់ពលីគណៈបក្សប្រជាជនទៅដល់ឥឡូវលោកសខេងប្រកាសចាប់ពីឆ្នាំក្រោយ
ក្រោយនេះទៅគឺឃុំហ្នឹងនៅមានការឡើងថវិការហូតដល់100,000ក្នុងមួយឆ្នាំអញ្ចឹងធ្លាប់តែ20,000កន្លះហើយ50,000ក្នុងមួយឆ្នាំឥឡូវឡើងដល់100,000អញ្ចឹងបងខ្ញុំថាការប្រកួតប្រជែងគ្នាអធិបាយនៃលទ្ធិប្រជាតៃវាសំខាន់អញ្ចឹងការណាប្រកួតប្រជែងនេះគឺវាចំណេញអញ្ចឹងហើយខ្ញុំឃើញគណៈបក្សសង្គ្រោះជាតិជួការប្រជាប្រដ្ឋមើលឃើញថាអត់មានធ្វើអីអត់មានធ្វើលូអត់មានធ្វើផ្លូវមានធ្វើអីហ្នឹងប៉ុន្តែរយៈនៃការប្រកួតប្រជែងនេះគឺធ្វើឲ្យមានការចំណេញច្រើនរឿងប្រាក់ខែរឿងការកែលម្អសេវាសាធារណៈរឿងអីហើយមុនដែលគណៈបព្វជិយនចាញ់ឆ្នោតធ្លាក់កៅអីនៅក្នុងឆ្នាំ2013កងទ័ពក៏ដោយនគរបាលក្រមត្រីឆាក្រោយគឺបើកប្រាក់ខែហ្នឹងផ្ទាល់ដៃហើយមានការយឺតយ៉ាវហើយយកចិត្តអ្នកដែលបើកប្រាក់ខែណាប៉ុន្តែក្រោយខ្លួនក្រោយគណៈបព្វជិយនធ្លាក់កៅអីក្នុងឆ្នាំ2013មកគឺអាការបើកប្រាក់ខែគេបើកតាមទ្រាគីអីអញ្ចឹងទៅគឺត្រីឆាកងកម្លាំងប្រាប់អាវុធអីហ្នឹងគឺមានការធូរចិត្តតិចដល់ដល់ខែយកទៅបើកបាទប៉ុន្តែតកតងរឿងភរិយាលោកកឹមសុខាជួបមួយមន្ត្រីអាមេរិកនេះខ្ញុំសារទី1ខ្ញុំថាអញ្ចឹងគឺមានន័យថាប្រទេសអាមេរិកនេះចូលចិត្តទុកដាក់ចំណិចរឿងការចាប់លោកកឹមសុខាប៉ុន្តែសារទី2ដែលខ្ញុំចង់បង្ហាញសារទី2មានន័យហ្មងមានន័យថាមិនមានន័យថាលោកកឹមសុខានៅស្ងៀមក៏អត់ធ្វើអីទេមានន័យថាម៉េចមានន័យថាការងារការទូតហ្នឹងគឺកំពុងតែធ្វើដោយសកម្មហើយយើងឃើញជាក់ស្ដែងគឺតាំងមន្ត្រីអឺរ៉ុបទៅក្រោយមន្ត្រីអាមេរិកទៅក្រោយគឺគេតែងតែមានជួបមួយតម្រាងលោកកឹមសុខាតាមរយៈភរិយាលោកកឹមសុខាឬក៏មេធាវីលោកកឹមសុខាឬក៏ប្រធានការខត្តការឡៃរបស់គាត់គឺលោកមុនចន្ទាអីចឹងអញ្ចឹងឡាអញ្ចឹងរូបភាពនឹងដែលខ្ញុំចង់ទីការចាប់រំបាទលោកប៉ាងទៀងជប់ប្រសិនបើលោកសំរងស៊ីវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញហើយលោកហ៊ុនសែនយកលេសថាការអនុញ្ញាតឲ្យលោកសំរងស៊ីត្រឡប់ទៅចូលប្រទេសកម្ពុជាវិញនឹងដើម្បីជាលេសក្នុងការទប់ទល់ជាមួយនឹងការដក EBA ហើយលោកកឹមសុខាអាចនៅបន្តគុំខ្លួនដដែលនឹងតើសណារយោនេះអាចទៅរួចដែរទេលោកប៉ាងទៀងបាទខ្ញុំមើលបើសិនជាវាអញ្ចឹងមែនវាជារឿងអាក្រក់ហើយវាជាការសម្លាប់ស្វាដីអ្នកតស៊ូហើយវាជាគំរូអាក្រក់ទៅដល់ប្រជាប្រដ្ឋក្រោយទៀតជាសិស្សយុវជនហ្នឹងមើលឃើញថាហ្នឹងវាជាកាលណាយើងតស៊ូយើងប្រឈមជាចោះគុកគឺវាអត់ប្រយោជន៍ទីលោកសំស៊ីថាអញ្ចឹងអ្នកដែលអត់ចោះគុកគឺជាអ្នកទទួលផលអ្នកដែលធ្វើយោបាយដែលគិតវាបញ្ហាអ្នកទទួលផលប៉ុន្តែស្អីដែលលោកសាដាលើកឡើងនេះខ្ញុំមើលវាមិនមែនជាសេណារីយ៉ូទៅរួចដោយសារអីដោយសារសេក្រារីថ្លែងការណ៍របស់សហគមន៍អឺរ៉ុបនៅក្នុងខែ9ឆ្នាំ2018គឺបញ្ជាក់ចំហទៅលើ5ចំណុចនឹងច្បាស់លាស់គឺអត្ថភាពទី1គឺការដោះលែងលោកកឹមសុខាអញ្ចឹងលោកកឹមសុខាគឺជាលក្ខណ្ឌចាំបាច់ហើយអត់អាចចរចាបានហើយសាររដ្ឋអាមេរិកក៏អញ្ចឹងដែរដូច្នេះខ្ញុំថាអត់អាចទៅរួចទេបាទបាទលោកបងទៀតដោយសារពេលវេលាយើងវាគៀកមែនទែនសូមលោកសង្ខេបពាក់ព័ន្ធទៅលើរឿងប្រព័ន្ធការពារសុខភាពសង្គមមកខណៈដែលមានភ្លើងឆេះផ្ទះលោកមាសនេះដែលជាអ្នកវិភាគអេកូឡូស៊ីបាទខ្ញុំចង់ចាប់អារម្មណ៍ទៅលើការឆេះផ្ទះលោកមាសនេះហើយក៏ចង់ទីការចាប់អារម្មណ៍ចេះថាឆេះផ្ទះហ្នឹងមិនតែផ្ទះលោកមាសនេះមួយទេមានផ្ទះវិជាប្រវត្តិប្រហែល3-4ខ្នងឆេះជាមួយនឹងដែរហើយបើតាមស្លាប់ការបកស្រាយពីអាជ្ញាធរនឹងលោកមាសនេះផ្ទាល់ហ្នឹងគឺស្របគ្នាមិនមែនជាការដុតអីអីក៏ហេតុផលយុវ័យទេគឺការឆេះជាការធ្វើប្រហែសចេញពីផ្ទះមួយអាហ្នឹងបើតាមស្រាប់ណាហើយខ្ញុំមានការចាប់អារម្មណ៍មានចំណុចមួយចំនួនចំណុចទី1យើងថាស្អីដែលលោកមាសនេះប្រកាសជួបបីយើងសង្ស័យថាក៏ខ្លាចក៏អីក៏ដោយប៉ុន្តែខ្ញុំថាបើយើងមើលទឹកមុខគាត់ឬក៏របៀបនៃការគាត់និយាយគឺគាត់និយាយហ្នឹងដោយការវិនិច្ឆ័យរបស់គាត់ព្រោះគាត់មានការចុះសង្កេតអីត្រឹមត្រូវណាអញ្ចឹងមានន័យថាម៉េចមានន័យថាខ្ញុំថាជាការល្អជាគំរូល្អដែលយើងហ៊ានទទួលស្គាល់ការពិតអញ្ចឹងយើងខ្ញុំចង់ឲ្យខ្មែរយើងតាំងខាងប្រឆាំងក្រោយខាងការអំណាចក្រោយយើងហ៊ានទទួលស្គាល់ហើយយើងកុំប្រភ្លើសព័ត៌មានណាយើងប្រកាសយើងនិយាយផ្អែកទៅលើការពិតហើយទី1ទី2ខ្ញុំឃើញប្រជាពលរដ្ឋខ្មែរជួយទោះបីហេតុផលនយោបាយមិននយោបាយក្រោយគឺមានការចូលជួយជ្រោមជ្រែងលោកមាសនេះអញ្ចឹងខ្ញុំថាទី1ការលើកទឹកចិត្តលោកមាសនេះផងប៉ុន្តែទី2មានន័យយ៉ាងម៉េចមានន័យថាយើងឲ្យតម្លៃទៅលើអ្នកដែលធ្វើការក្នុងសង្គមហើយខ្ញុំថាល្អមិនតែរឿងនយោបាយទេរឿងអីក៏ដោយរឿងមនុស្សធម៌ក៏ដោយយើងចេះជួយទេអញ្ចឹងហើយប៉ុន្តែមិនបែបជាប្រអត់ជួយអ្នកភូមិផ្សេងទៀតដែលភ្លឺចេះទៀតឯងជួយលោកមាសនេះខ្ញុំថាហ្នឹងដោយសារគេឃើញលោកមាសនេះជាអ្នកចេញមុខច្រើនក្នុងសង្គមជាអ្នកបញ្ចេញទស្សនៈក្នុងសង្គមអញ្ចឹងខ្ញុំថាមានន័យយ៉ាងម៉េចមានន័យថាកណ្ដាលកណ្ណាបម្រើសង្គមអាហ្នឹងមានការយកចិត្តទុកដាក់ពីមហាជនអាហ្នឹងខ្ញុំថាវាជាការល្អប៉ុន្តែ
វាអភ័ព្វដែលតាមពិតរដ្ឋាភិបាលយើងមានកាក់ខ្វាក់ក្រហមហើយក៏មានក្រសួងសង្គមការិច្ចវាអីវាត្រូវមានអាប្រព័ន្ធការពារប្រជាពលរដ្ឋអញ្ចឹងក្នុងករណីភ្លើងចេះផ្ទះអីអញ្ចឹងវាត្រូវមានការជួយជ្រោមជ្រែងយ៉ាងម៉េចអីយ៉ាងម៉េចអាហ្នឹងមិនតែលោកមាននេះប្រជាពលរដ្ឋក៏ត្រូវមានការទទួលបានការគាំពារការយកចិត្តទុកដាក់ដែរអញ្ចឹងរដ្ឋខ្ញុំថាវាត្រូវមានអាប្រព័ន្ថការពារសង្គមអញ្ចឹងហើយសប្តាហ៍នេះក្នុងសង្គមយើងវារស់នៅដល់អត់មានប្រព័ន្ធអត់មានសំណាញ់ការពារពីរដ្ឋអញ្ចឹងទេដូច្នេះតាំងអ្នកនៅក្នុងគណៈបព្វជិជនតាំងអ្នកមិនមែនគណៈបព្វជិជនគឺរងគ្រោះទាំងអស់គ្នាដូចជាភ្លើងឆេះផ្ទះក៏ដោយដូចជាគ្រោះថ្នាក់នៅខុំប្រការនៅខេត្តបាត់ដំបងដែលគ្រូពេទ្យក្នុងភូមិមួយទៅចាក់ថ្នាំទៅមនុស្សតាំងប្រសងតាំងតាអាចារ្យតាំងកូនក្មេងទៅទៅកើតអីកាក់ឆ្លងអេទាំងអស់ហ្នឹងយើងឃើញមើលរដ្ឋាភិបាលមានការពារត្រឹមត្រូវគាត់តែមកឈុលសពងមានចំនួនមនុស្សធម៌អីចឹងទៅក៏ក្រោយបោះស្ងាត់ទៅហើយអាហ្នឹងរដ្ឋទទួលគាត់ទៅពួកគាត់អត់មានកំហុសទេប្រព័ន្ធការពារសង្គមមួយទៀតដូចនៅប្រទេសនេះប្រទេសសហរដ្ឋអាមេរិកនៅសហរដ្ឋអាមេរិកនេះគឺថាកាលណាមានបញ្ហាអីគឺគេ call ដល់911ទៅគឺមកទាំងអស់តាំងពីប៉ូលីសតាំងពីឡានទឹកតាំងពីឡានពេទ្យចឹងណាលោកប៉ាងទៀងនៅគួរតែមាននៅស្រុកយើងមានលេខចឹងដែរលោកថាមានលេខតែខ្ញុំភ្លេចទៅប៉ុន្តែការពីប្រហែលជា4 10ឆ្នាំមុនខ្ញុំធ្លាប់សាកលេខហ្នឹងបាត់ទេទៅមិនដឹងណានៃទេតែទៅពេលខ្លះចូលពេលខ្លះអត់ចូលហើយនិយាយវាអត់ទេប៉ុន្តែនៅអាមេរិកនេះកាលណាគេខទូទាំងអាមេរិកហ្នឹងគេខលេខ911ហ្នឹងប្រាប់អាស័យដ្ឋានគេមកភ្លាមប៉ុន្តែបើយើងអត់បានប្រាប់អាស័យដ្ឋានគាត់គេ search ដឹងថាគេស្រាវជ្រាវដឹងថាលេខដែលទេមិញនៅតំបន់ណាគេមកដល់ភ្លាមដែរអញ្ចឹងណាអញ្ចឹងប្រព័ន្ធគេល្អហើយក្រៅពីនឹងប្រព័ន្ធការពារសង្គមគេល្អមានន័យថានៅពេលដែលមនុស្សពិការនៅពេលដែលមនុស្សចាស់ចរាទៅក៏អត់ចំណូលអត់មានកូនចៅចិញ្ចឹមគេមានរដ្ឋគេមានការទូខុសត្រូវវាតាមរដ្ឋមួយមួយតាមអីគេមានបែបបត់គេផ្សេងផ្សេងទៀតតាមរយៈអ្នកខ្លះគេមាន insurance ទៅមកគេពិការនៅកន្លែងធ្វើការគេសងអីឡាឡាចឹងគេរៀបចំអាទាំងអស់ហ្នឹងបើសួររដ្ឋយើងធ្វើអីខ្លះហើយមិនទៅរដ្ឋថ្មីថ្មោងទេណាគឺរដ្ឋាភិបាលដែលកាន់អំណាចជិត40ឆ្នាំអញ្ចឹងបានខ្ញុំមើលទៅវាប្រវាក់មែនទែនហើយអញ្ចឹងបានបាទខ្ញុំទាញការចាប់អារម្មណ៍ទាំងអស់ហ្នឹងខ្ញុំគ្រាន់ចង់ឲ្យអ្នកដែលផ្កាប់មុខជាមួយគណៈបកកម្មអំណាចឲ្យមើលឃើញថាស្អីដែលក្រុមអ្នកធ្វើការសង្គមដូចពួកខ្ញុំហើយក៏ក្រុមគណៈបកប្រឆាំងលើកឡើងហ្នឹងមិនថាបីតែយើងទេគឺដើម្បីទាំងអស់គ្នាអ្នកដែលរស់ក្នុងប្រទេសហ្នឹងវាគួរឲ្យរស់នៅក្នុងប្រទេសមួយដែលមានគោលនយោបាយដែលមានប្រព័ន្ធការពារមានប្រព័ន្ធថែទាំមានប្រព័ន្ធលើកទឹកចិត្តអីច្បាស់លាស់មិនប្រជាពលរដ្ឋរស់ក្នុងប្រទេសហ្នឹងអាពេលត្រូវការប្រជាពលរដ្ឋបខំឲ្យប្រជាពលរដ្ឋធ្វើបម្រើខ្លួនឯងដល់ពេលអត់ត្រូវការប្រជាពលរដ្ឋរស់ពេកតាមយថាកម្មយើងឃើញសពថ្ងៃនៅក្នុងប្រទេសយើងមានមន្ត្រីជការមានកងនគរបាលមានអីចឹងប៉ុន្តែតែពេលដែលត្រូវការចុះហត្ថលេខាលើលិខិតស្នាមអីតតលុយហើយពេលដែលមានគ្រោះថ្នាក់ពេលដែលមានចោរប្លន់ពេលមានអីហៅមកតតលុយពេលមានត្រូវការធ្វើលបាយការណ៍តតលុយអញ្ចឹងអាជ្ញាធរហ្នឹងវាដូចជាតំណែងណាមានន័យថាណាអត់លុយអត់អាចទទួលបានសេវាសាធារណៈសូម្បីតែអតសញ្ញាណបានផ្ទាល់ខ្លួនឡើងអញ្ចឹងវាបញ្ហាសប្តាហ៍គឺអញ្ចឹងមន្ត្រីជការហ្នឹងគឺយកទូនទីរោលុយគ្រប់ផ្នែកទាំងអស់ហើយឥឡូវយើងមើលមកតើយើងមានរដ្ឋាភិបាលស្រាប់អីស្ងាយហ្នឹងស្រាប់គ្រាន់តែពេលឲ្យគាត់យើងត្រូវការគាត់សញ្ញាទូស្គាល់ឯកសារហ្នឹងប៉ុន្តែតែពេលកសិករធ្វើកសកម្មមកកើតពេលកសិករអត់បច្ចេកទេសពេលកសិករអត់ទីផ្សារតើពួកគាត់នៅណាហើយពេលឲ្យប្រជាពលរដ្ឋឆ្លោះគ្នាវាយកាប់ចាក់គ្នាពេលអីណានេះហ្នឹងគាត់មកអាជ្ញាធរអីមកចាប់អីចឹងទៅពួកអត់មានលុយអត់ស្ទះទៀតអត់មានលុយអត់មានយុទ្ធធម៌ទេយើងគិតមើលមកអញ្ចឹងយើងមានរដ្ឋាភិបាលស្មើនឹងអត់រដ្ឋាភិបាលបាទឥឡូវលោកប៉ាងវិទ្យាឥឡូវយើងចូលដល់ពាក់ព័ន្ធទៅនឹងប្រធានបទមួយទៀតអំពីការបែកធ្លាយសារសម្លេងរបស់លោកយឹមស៊ីណុនជាមួយនឹងកញ្ញាធីសវណ្ណថាបាទសូមលោកចូលខ្ញុំចេះទេលោកសាដាខ្ញុំថាសប្តាហ៍នេះយើងរិះគន់លោកហ៊ុនសែនរឿងអំពើពុករលួយរឿងបញ្ហាអសកម្មគ្រប់យ៉ាងក្នុងសង្គមហើយទោះបីលោកក្រុមគណៈបព្វជិជនថាអានោះវាជារឿងបកគលថាក្រមធ្វើឯណានេះប៉ុន្តែយ៉ាងណាក្រោយក៏ក្រមសិទ្ធិមនុស្សអន្តរជាតិក្រោយក្រមប្រឆាំងក្រោយក្រមអីក្រោយគឺរុញលោកហ៊ុនសានជាអ្នកទទួលខុសត្រូវពួកគាត់ជាមេដឹកនាំកម្ពុជាហើយឧទាហរណ៍ទី2ហ្នឹងគឺរឿងតឡាការខ្វាយក្រហមគេមិនដែរយកមន្ត្រីតូចតាច់មកកាត់ទោសគេយកមន្ត្រីថ្នាក់កម្ពុជាមកកាត់ទោសអញ្ចឹងដូចនេះរឿងស៊ីណតនេះដូចគ្នាខ្ញុំថាវាមិនមែនជារឿងធំដុំរឿងសំខាន់រឿងពាក់ព័ន្ធនឹងមេដឹកនាំកម្ពុជាទេប៉ុន្តែតាំងស៊ីណុនក្រោយតាំងលោកសរោវិជ័យក្រោយខ្ញុំស្រាប់ស្ជោមកគាត់និយាយគាត់ព្យាយាមគិតវាពីការទទួលខុសត្រូវរបស់មេដឹកនាំថ្នាក់កម្ពុជាណាហើយខ្ញុំឃើញលោកស៊ីណុនលើកឡើងថាពេលគាត់តាក់ទងមួយទីសវណ្ណថាហ្នឹងក៏
បានទៅជេរជាមួយលោកអេងឆៀងដែរដែរហើយខ្ញុំថាអានឹងវាមិនដឹងពិតពិតទេប៉ុន្តែលោកអេងឆៀងក្នុងនាមជាមានដំណំមួយគួរតែមានការបកស្រាយឲ្យច្បាស់លាស់រឿងហ្នឹងទៅវាបញ្ចប់ហើយគាត់អត់បកស្រាយអត់គាត់នៅស្ងៀមវាទុកឲ្យរឿងហ្នឹងវល់ផ្ទៃក្នុងមានការឆ្លោះគ្នាហើយគាត់នៅស្ងៀមអញ្ចឹងខ្ញុំថាមិនមែនជាមានដំណំទី1ទី2លោកជឿមស៊ីណុនក៏បន្ទោសលោកសរោស៊ីវិជ័យក៏បន្ទោសថាអានឹងជារឿងអូជារឿង CNPO ណាប៉ុន្តែពីណាអ្នកទៅបង្កើតអូហ្នឹងគឺលោកសំស៊ីជាអ្នកបង្កើតក្រុម CNPO ហ្នឹងលោកសំស៊ីជាអ្នកតែងតាំងពួកក្រុម CNPO ហ្នឹងឲ្យកាន់អំណាចអញ្ចឹងខ្ញុំថាយ៉ាងណាក្រោយគឺមេដឹកនាំកម្ពុជាត្រូវតែមានការទទួលខុសត្រូវហើយត្រូវមានការចូលរួមចំណែកក្នុងការបញ្ចប់ចលោះយ៉ាងហោចមានការប្រកាសជាសាធារណៈយ៉ាងម៉េចឲ្យច្បាស់លាស់ឲ្យពីចំហខ្លួនឯងខណៈយើងនៅស្ងៀមបានន័យថាយើងមានចេតនាចង់ឲ្យដំណោះហ្នឹងវាវល់អញ្ចឹងហើយចង់ឲ្យមានបញ្ហាផ្ទៃក្នុងនៅរ៉ាំរៃអញ្ចឹងបាទខ្ញុំមិនចង់ធ្វើការបកស្រាយអញ្ចឹងប៉ុន្តែខ្ញុំឧទាហរណ៍ជាក់ស្ដែងរឿងតឡាការកាត់ទោសខ្មែរក្រហមយើងមើលទៅគឺគេកាត់ទោសកាលាប្រព័ន្ធមួយហើយគឺក្នុងអង្គភាពមួយមានបញ្ហាអីក្រោយគឺមេរងកពូលជាអ្នកទទួលក៏ត្រូវហើយត្រូវតែទទួលចូលខ្លួនមកក្នុងការកាត់ទោសបាទបាទឥឡូវនេះដោយសារពេលវេលាយើងកាន់តែដល់ទីបញ្ចប់ទៅហើយប្រធានបទចុងក្រោយគឺជាប្រធានបទមួយដែលនៃការចេញលិខិតកម្រិតទួលនីតិរបស់អ្នកស្រីចនិតសេងដែលជាប្រធានចលនាស្ត្រីបណ្ដាញសកលរបស់គណៈបក្សសង្គ្រោះជាតិបាទលោកយល់យ៉ាងម៉េចដែរចំពោះការចេញលិខិតនេះបាទខ្ញុំនិយាយដែរទាំងតើទៅលោកសំស៊ីខ្ញុំអត់ចង់និយាយប៉ុន្តែខ្ញុំឃើញលើពេលដែលបង្កើត CNPA គណៈបក្សសង្គ្រោះជាតិអាមេរិកថ្មីដែលបែកចេញពីគណៈបក្សសង្គ្រោះជាតិចាស់គឺ CNP USA នោះគឺកាលនោះមានការប្រមូលផ្ដុំគ្នាហើយលោកស្រីជាតិសេងហ្នឹងជាផ្នែកមួយនៅក្នុងហ្នឹងដែរហើយក្រោយមកលោករិទ្ធីអង្គជាប្រធាន CNPA ហ្នឹងមកចេញលិខិតមួយបណ្ដឹងលោកជាតិសេងហ្នឹងចេញពីរចនាសម្ព័ន្ធរបស់ CNPA ហ្នឹងហើយប៉ុន្តែបណ្ដឹងចេញមកបានប្រមាណផងឃើញលោកសំស៊ីតែងតាំងលោកជាតិសេងនៅខែ2ឆ្នាំ2019ហើយដល់ពេលឥឡូវនេះឃើញមានលិខិតមួយក្នុងនាមគណៈអចិន្ត្រៃយ៍គឺលោកស្រីជូឡុងសុមារាដែលជាភរិយារបស់លោកសំស៊ីសញ្ញេបណ្ដឹងលោកស្រីជាអ្នកសេនយ៉ាងចេញហើយរហូតដល់ឥឡូវលិខិតនឹងពិតបិទអ្នកដែលគ្រប់គ្រងលោកសំស៊ីផ្កាប់មុខអីចឹងជេពីណាផុសលិខិតនឹងជេថាលិខិតនឹងមិនពិតទេប៉ុន្តែលិខិតនឹងចេញជាសាធារណៈបែបហ្នឹងរឿងអីថាអនុមកម្ពុជានឹងមិនប្រកាសថានឹងពិតបិទបើមិនពិតត្រូវប្រកាសត្រូវបកស្រាយបើពិតទើបនៅស្ងៀមអញ្ចឹងបាទខ្ញុំថាកាលណាត្រាក់នងកម្ពុជាគាត់នៅស្គៀមគាត់អ្នកដែលពាក់ព័ន្ធនៅស្គៀមមានន័យថាវារឿងនោះវាពិតហើយឬក៏មិនពិតគាត់មានចេតនាចង់ធ្វើឲ្យផ្ទៃក្នុងនោះវល់អញ្ចឹងអាហ្នឹងខ្ញុំគ្រាន់តែលើកឧទាហរណ៍អញ្ចឹងប៉ុន្តែយល់ល្អលោកតាមថាលោកប៉ាងគន្ទៀងពាក់ព័ន្ធទៅនឹងលិខិតនេះខ្ញុំបានទេទៅអ្នកស្រីជូឡុងស៊ូម៉ារ៉ាដែរហើយអ្នកស្រីមិនបានលើកទូរស័ព្ទខ្ញុំទេខ្ញុំក៏បានទេទៅលោកអេងឆៃអៀងលោកអេងឆៃអៀងក៏មិនលើកទូរស័ព្ទខ្ញុំដែរហើយខ្ញុំក៏បានទេទៅលោកអ៊ូចន្ទិតកាលពីព្រឹកមិញនេះហើយលោកអ៊ូចន្ទិតបានប្រាប់ខ្ញុំថាលិខិតនឹងគឺជាលិខិតពិតប្រាកដប៉ុន្តែលោកអះអាងថាលោកមិនបានដឹងថាអ្នកណាជាអ្នកសរសេរនឹងពិតប្រាកដនឹងទេបាទប៉ុន្តែគាត់បញ្ជាក់ថាលិខិតនឹងពិតប្រាកដលោកយើងចាំបាច់ទៅខ្វល់យើងចាំបាច់ទៅខ្វល់អ្នកសរសេរអីយើងខ្វល់ថាអ្នកណាអ្នកសញ្ញេហើយហត្ថលេខាគឺហត្ថលេខារបស់ភរិយារបស់លោកសំស៊ីអញ្ចឹងអ្នកនាំពាក្យហើយគួរតែយល់ឲ្យដឹងហើយទី1ទី2គាត់ជាមន្ត្រីអ្នកនាំពាក្យគាត់មិនដឹងថាលិខិតនឹងយ៉ាងម៉េចប៉ុន្តែខ្ញុំឃើញលិខិតហ្នឹងចំពោះខ្ញុំថារឿងបែបបទរដ្ឋបាលគឺសេរីហ្មងហើយបើចំពោះខ្ញុំអត់ចេញលិខិតហ្នឹងបន្តិចអញ្ចឹងអីទេខ្ញុំយ៉ាងច្រើនផ្ទៃក្នុងគណៈបកហ្នឹងផ្ទៃក្នុងពួកគាត់ហ្នឹងអត់ទទួលស្គាល់លោកស្រីចិនទេសេងទៅហើយរឿងគាត់ធ្វើអីវាជាសេរីភាពរបស់គាត់គាត់នៅក្នុងប្រទេសអាមេរិកដែលមានសេរីភាពក្នុងការធ្វើអាសង្គមស៊ីវិលធ្វើអីចឹងអាហ្នឹងគេហៅស៊ីវិលរាយបាទប៉ុន្តែលោកប៉ាងទៀងពាក់ព័ន្ធទៅនឹងការដែលឃើញថាលិខិតហ្នឹងមានហាមមិនអោយប្រើឈ្មោះគណៈបកសង្គ្រោះជាតិនៅក្នុងទួលនីតិបណ្ដាញសកលរបស់អ្នកស្រីចនិតសេងហ្នឹងទេតើការហាមដូច្នេះតើត្រឹមត្រូវដែរទេលោកប៉ាងទៀងគណៈដែរដោយថាយើងឃើញថាមានតែការហាមពីខាងភៀកគីតែលោកសំរងស៊ីតែប៉ុណ្ណឹងហើយភៀកគីលោកកឹមសុខាហាក់បីដូចជាមិនឃើញមានការចេញលិខិតណាហាម5អ្នកស្រីចនិតសេងព្រោះថាខាងភៀកគីលោកកឹមសុខាក៏ជាគណៈបកសង្គ្រោះជាតិដែរមិនអញ្ចឹងទេបាទ
ខ្ញុំតាមនៅក្នុងសុខខ្មែរគណៈបកសង្គ្រោះជាតិជា brand name របស់គណៈបកសង្គ្រោះជាតិរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមានការចោះឈ្មោះណាទោះបីលោកហ៊ុនសែនលាយក្រោយក៏អត់មានដែរទទួលស្គាល់ការលាយដែរប៉ុន្តែអាមេរិកនៅប្រទេសផ្សេងផ្សេងវាអត់មានកម្មសិទ្ធិបញ្ញានឹងទេដូច្នេះខ្ញុំមិនដឹងថាម៉េចព្រោះលោកសំស៊ីខ្លួនឯងក៏គាត់ធ្លាប់លោតទៅបង្កើតចលនាសង្គ្រោះជាតិតែវាជាចលនាសង្គ្រោះជាតិវាដូចជាអង្គការសង្គមស៊ីវិលមួយចឹងវាដូចជានេះមួយចឹងហើយរឿងអ្នកស្រីចេនេសីនេះខ្ញុំមិនបកស្រាយស៊ីជម្រៅទេប៉ុន្តែខ្ញុំថាបើវាជាសាខារបស់គណៈបកសង្គ្រោះជាតិនៅអាមេរិកអាហ្នឹងបានន័យថាវាសំខាន់ក្រុមថ្នាក់នាំរបស់គណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសទទួលស្គាល់អត់ទេគ្រាន់តែប៉ុណ្្នឹងទេប៉ុន្តែបើមិនទទួលស្គាល់បានតែអត់ទទួលស្គាល់គាត់នៅក្នុងរចនាសម្ព័ន្ធហ្នឹងទៅហើយក្រៅរចនាសម្ព័ន្ធគាត់ធ្វើអីវារឿងរបស់គាត់វាអញ្ចឹងវាគាត់តែប៉ុណ្្នឹងណាប៉ុន្តែការហាមិនឲ្យប្រើឈ្មោះប្រើអីខ្ញុំថាវាប្រវាយើងមិនដឹងថាសំអាងច្បាប់អីបើគាត់ថាបើគាត់គាត់តែរសាសិទ្ធគាត់ថាឥឡូវក្រុមរបស់គាត់អត់ទទួលស្គាល់លោកស្រីយន្តសេងទេអាហ្នឹងលោកស្រីយន្តសេងធ្វើអីធ្វើរឿងរបស់គាត់ប៉ុន្តែក្រៅរចនាសម្ព័ន្ធក្រៅក្រុមរបស់គាត់អាហ្នឹងសិទ្ធគាត់មានប៉ុណ្្នឹងប៉ុន្តែបើថាសិតទៅតាមផ្លូវច្បាប់វិញខ្ញុំមើលទៅខ្ញុំមិនច្បាស់ណាប៉ុន្តែខ្ញុំជឿថាវាអត់អាចទៅរួចបាទបាទប៉ុន្តែលោកប៉ាន់ទៀងពាក់ព័ន្ធទៅនឹងការប្រើប្រាស់ឈ្មោះគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសដូច្នេះសម្រាប់សហរដ្ឋអាមេរិកតើមានច្បាប់អនុញ្ញាតឲ្យមានការបង្កើតគណៈបក្សនយោបាយនៅក្នុងសហរដ្ឋអាមេរិកដែរឬក៏យ៉ាងម៉េចការជុលរបស់ខ្ញុំលើកលែងតែរដ្ឋាភិបាលនៅក្នុងប្រទេសបាទរដ្ឋាភិបាលហ៊ុនសែនអញ្ចឹងសហគមន៍អន្តរជាតិគេលែងទទួលស្គាល់ជារដ្ឋាភិបាលនៅសម័យ8ជាងអញ្ចឹងមានការបង្កើតជាអង្គភាពនយោបាយជារដ្ឋាភិបាលក្រៅប្រទេសឬក៏អង្គភាពនយោបាយក្រៅប្រទេសបានតាមរយៈកិច្ចព្រមព្រៀងឧទាហរណ៍កាលនោះគេមានការបង្កើតរដ្ឋាភិបាលត្រីភាគីនៅក្នុងទឹកដីថៃអញ្ចឹងមានដោយសារថៃមានការទទួលស្គាល់អញ្ចឹងណាហើយក្រោយមករដ្ឋាភិបាលហ៊ុនសែនធ្វើរដ្ឋប្រហារនៅក្នុងឆ្នាំ1997ក្រមហ៊ុនពេជ្រក្រមគណៈបកតាសានក្រមអីហ្នឹងរត់មកក្រៅប្រទេសមកទឹកដីថៃកាលនោះបង្កើតចលនាយោបាយមួយហៅ UCD អញ្ចឹងហើយក៏រដ្ឋាភិបាលថៃទទួលស្គាល់ដែរប៉ុន្តែមិនមែនជាគណៈបកយោបាយទេហើយខ្ញុំមើលទៅខ្ញុំមិនស៊ីជម្រៅរឿងច្បាប់អាមេរិកហើយក៏ច្បាប់ថៃច្បាប់អីប៉ុន្តែជាទូទៅរដ្ឋាភិបាលបរទេសគេអាចអនុញ្ញាតឲ្យប្រទេសមួយជនជាតិមួយមកបង្កើតជាគណៈបកនៅក្នុងប្រទេសគេចុះបញ្ជីនៅប្រទេសគេកើតទេបើគាត់ថាបើគាត់ថាគេទទួលស្គាល់សេរីភាពនៃមនុស្សគ្រប់យ៉ាងនៅក្នុងប្រទេសគេអ្នកឯងបង្កើតជាចលនាអីជាសង្គមស៊ីវិលជាអីចឹងបានកុំឲ្យតែរំលោភទៅលើច្បាប់គេអញ្ចឹងណាអញ្ចឹងដូចគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសនេះវាដូចជាអង្គការក្រៅរដ្ឋាភិបាលមួយអញ្ចឹងវាដូចជាបានន័យវិជាសេរីភាពស៊ីវិលនៅក្នុងប្រទេសគេណាបានន័យថាជនជាតិគេប្រជាប្រដ្ឋគេនៅក្នុងប្រទេសគេហ្នឹងវាធ្វើចលនាយោបាយឯខ្លះព្រោះអានោះវាជាសេរីភាពប្រជាប្រដ្ឋគេប៉ុន្តែมันមានន័យថាទៅចុះបញ្ជីនៅក្នុងរដ្ឋាភិបាលអាមេរិកជាគណៈបក្សនយោបាយទេវាមិនមែនអញ្ចឹងទេបាទបាទសូមអរគុណច្រើនលោកប៉ាងគន្ទៀងចំពោះពេលវេលារបស់លោកជាមួយនឹងសារព័ត៌មាន The Cambodia Daily នារីត្រីនេះដែលយើងបានជជែកច្រើនពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នេះហើយក៏សូមអរគុណច្រើនចំពោះពេលវេលារបស់លោកបាទសូមជម្រាបលាលោកប៉ាងគន្ទៀងបាទបាទសូមអរគុណសូមជម្រាបលាបាទបាទបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia របស់យើងតាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងនៅថ្ងៃស្អែកទៀតបាទប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរមកកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh បាទយើងខ្ញុំសូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាលឲ្យខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាន The Cambodia Daily សូមអគុណនិងសូមជម្រាបលា